ខ្ញុំបាទផុនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី26ខែមិថុនាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើងថ្ងៃនេះដោយ 0.41 ពិន្ទុឬ 0.10% ដល់ 411.03 ទំហំជួញដូរសរុបនៅមានកម្រិតស្រាលគឺមានភាគហ៊ុនចំនួន 157,144 បានផ្លាស់ដូរដៃក្នុងតម្លៃជួញដូរសរុប528លានរៀលឬប្រហែល 128,200 ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារគោលភាគហ៊ុនចំនួន3បានកើនឡើងដោយក្រុមហ៊ុន Grand Twin International ជាម្ដងទៀតគឺនាំមុខទីផ្សារដែលបានកើនឡើង 9.58% ឬ250រៀលដល់ 2,860 រៀលក្នុងមួយហ៊ុនតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញតាមពីក្រោយកើនឡើង 2.31% ឬ50រៀលដល់ 2,210 រៀលក្នុងមួយហ៊ុនខណៈធនាគារ ACLEDA បានកើនឡើង 0.27% ដល់ 7,560 រៀលក្នុងមួយហ៊ុនចំពោះការធ្លាក់ចុះវិញក្រុមហ៊ុនចំនួន4បានឃើញថាតម្លៃពីហ៊ុនរបស់ខ្លួនបានធ្លាក់ចុះកំពុងផែស្វយ័តភ្នំពេញគឺជាអ្នកចាញ់ដល់ធំបំផុតនៅថ្ងៃនេះដែលធ្លាក់ចុះ 1.40% ឬ180រៀលមក 12,700 រៀលក្នុងមួយហ៊ុនតាមពីក្រោយគឺក្រុមហ៊ុន Pacific Kimberly PLC ធ្លាក់ចុះ 1.38% ឬ30រៀលមក 2,150 រៀលក្នុងមួយហ៊ុនចំណែកពីហ៊ុន2ទៀតដែលបានធ្លាក់ចុះគឺកំពុងផែស្វយ័តក្រុងព្រះសីហនុនិងរដ្ឋកោទឹកស្វយ័តក្រុងភ្នំពេញទន្ទឹមនឹងនេះនៅលើផ្សារកំណើនក្រុមហ៊ុន JS Land និងក្រុមហ៊ុន DBD Engineering តម្លៃនៃ Theta ក្រុមហ៊ុន Grand Twin International បានកត់ត្រាទំហំជួញដូរខ្ពស់បំផុតនៅថ្ងៃនេះដែលមានភាគហ៊ុនចំនួន 35,631 បានផ្លាស់ដូរដៃក្នុងតម្លៃ 100.4 លានរៀលឬប្រហែល 24,390 ដុល្លារអាមេរិកដែលស្មើនឹង 28% នៃភាគហ៊ុនទាំងនោះដែលត្រូវបានជួញដូរនៅថ្ងៃទី26ខែមិថុនានេះធនាគារ ACLEDA មានបរិមាណជួញដូរខ្ពស់បំផុតទី2នៅថ្ងៃនេះជាមួយនឹងភាគហ៊ុនចំនួន 32,018 បានផ្លាស់ដូរដៃដែលមានតម្លៃទ្វេដងធំជាងក្រុមហ៊ុន Grand Twin International ដែលមានទឹកប្រាក់សរុបចំនួន 233.8 លានរៀលឬប្រហែល 56,790 ដុល្លារអាមេរិកបានជួញដូរធនាគារ ACLEDA បន្តស្ថិតនៅក្នុងចំណោមភាគហ៊ុនដែលត្រូវបានជួញដូរខ្ពស់បំផុតនៅលើទីផ្សារទាំងទំហំជួញដូរនិងតម្លៃនៅក្នុងព័ត៌មានទីផ្សារផ្សេងទៀតមូលបត្របំណុលថ្មីចំនួន 41,000 លានរៀលឬ 9.97 លានដុល្លារអាមេរិកពីតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញត្រូវបានប្រកាសអនុម័តឲ្យចុះបញ្ជីលក់សញ្ញាបត្រសាជីវកម្មក្នុងផ្សារមូលបត្រកម្ពុជាចាប់ថ្ងៃទី28ខែមិថុនានេះតទៅយោងតាមសេចក្តីជូនដំណឹងនៅលើគេហទំព័ររបស់ផ្សារមូលបត្រកម្ពុជាមូលបត្របំណុលដែលមានរយៈកាលកំណត់5ឆ្នាំនេះមានតម្លៃសញ្ញាបត្រ 100,000 រៀលឬប្រហែល 25 ដុល្លារអាមេរិកក្នុងតែតាតទៅនឹងការទូទាត់ប្រាក់ដើមសញ្ញាបត្រនឹងត្រូវបានទិញត្រឡប់មកវិញដោយផ្នែកមុននឹងនៅថ្ងៃអន្តរជាតិការទិញដុល្លារមកវិញនឹងត្រូវធ្វើឡើងចាប់ពីឆ្នាំទី2គឺឆ្នាំ2026រហូតដល់ឆ្នាំទី5ជារៀងរាល់ខែធ្នូនៅខែមិថុនាទៅឆ្នាំ2026ចំណែកធនាគារ ACLEDA ក៏បានចេញសេចក្តីជូនដំណឹងបុគ្គលផងដែរដើម្បីជូនដំណឹងដល់វិនិយោគិននិងសាធារណជនថាសាខារបស់ខ្លួននៅក្នុងប្រទេសឡាវគឺធនាគារ ACLEDA ឡាវបានបង្កើនដើមទុនចូលបញ្ជីរបស់ខ្លួនចំនួន 40,000 លានឡាវគីបឬប្រហែល 3.3 លានដុល្លារអាមេរិកក្នុងឆ្នាំ2024ដើម្បីឆ្លើយតបនឹងតម្រូវការដើមទុនអបបរមាដែលបានចុះបញ្ជីស្របតាមច្បាប់ថ្មីរបស់ឡាវស្ដីពីធនាគារពាណិជ្ជធនាគារនៃប្រទេសឡាវដែលបានចេញច្បាប់នេះបានបង្កើនតម្រូវការដើមទុនចុះបញ្ជីអបបរមាដល់500,000លានឡាវគីបឬ41.6លានដុល្លារអាមេរិកក្នុងរយៈពេល5ឆ្នាំការកើនឡើងនៃដើមទុនចុះបញ្ជីក៏នឹងបណ្ដាលឲ្យមានការកើនឡើងនៃចំនួនភាគហ៊ុនដែលត្រូវបានចុះបញ្ជីដោយធនាគារ ACLEDA នៅលើផ្សារមូលបត្រកម្ពុជាគឺពី46លានហ៊ុនដល់50លានហ៊ុនផងដែរ
អត្រាប្តូរប្រាក់រៀលទៅដុល្លារអាមេរិកបានឡើងថ្លៃបន្តិចមក4115រៀលក្នុងមួយដុល្លារគណៈសន្តិភាពដុល្លារអាមេរិកជួញដូរនៅតម្លៃ 105.88 តម្លៃប្រេងបានកើនឡើងនៅថ្ងៃពុធនេះការដល់ចិត្តកម្រិតខ្ពស់បំផុតក្នុងរយៈពេល2ខែកន្លងទៅនេះគឺត្រូវបានជំរុញដោយការព្យាករសម្រាប់ការដកស្តុកទុកប្រេងដោយជាយថាហេតុក្នុងកំឡុងត្រីមាសទី3សម្រាប់ដីក្តៅខាងមុខរបស់បណ្ដាប្រទេសអន្តរជាតិជឿដែលនឹងមានតម្រូវការប្រេងខ្លាំងហើយម្យ៉ាងទៀតកំណើនតម្លៃប្រេងនេះក៏បណ្ដាលមកពីហានិភ័យភូមិសាស្ត្រនយោបាយដែលកើតចេញពីតំបន់មជ្ឈមណ្ឌលពាណិជ្ជស្ថានប្រេងអាមេរិក API កាលពីថ្ងៃអង្គារបានរាយការណ៍ថាស្តុកប្រេងឆៅរបស់សហរដ្ឋអាមេរិកបានកើនឡើងចំនួន914,000បារ៉ែលប៉ុន្តែនិវិធរំពឹងថានឹងធ្លាក់ចុះជិត3លានបារ៉ែលនៅក្នុងទិន្នន័យសារព័ត៌មានផ្លូវការដែលនឹងត្រូវផុតកំណត់ពេញផ្សាយនៅថ្ងៃគុតនេះសម្រាប់ថ្ងៃនេះអនាគតប្រេងឆៅប្រិនឃើញថាបានកើនឡើង60 សេនឬ 0.7% ដល់ $85.64 ក្នុងមួយបារ៉ែលតម្លៃនេះនឹងមានស្ថិរភាពនៅថ្ងៃពុធនេះខណៈដែលអ្នកវិនិយោគកំពុងរង់ចាំរបាយការណ៍ស្តីពីអតិផរណានឹងត្រូវផុតកំណត់នៅចុងសប្តាហ៍នេះសម្រាប់តម្រុយចុងក្រោយស្តីពីការកាត់បន្ថយអត្រាការប្រាក់របស់ធនាគារកណ្ដាលមីជិនដូភ្លៀមភ្លៀម spot goal បានធ្លាក់ចុះ 0.1% មកនៅ2317.86 ដុល្លារអាមេរិកក្នុងមួយអោយបន្ទាប់ពីបានធ្លាក់ចុះទីបំផុតចាប់តាំងពីថ្ងៃទី18ខែមិថុនានៅមុនវគ្គជិនដូអនាគតមាសរបស់សហរដ្ឋអាមេរិកក៏បានធ្លាក់ចុះ 0.1% មកនៅត្រឹម2329.60ដុល្លារផងដែរគិតត្រឹមម៉ោងបិទផ្សារនៅកម្ពុជាកិច្ចសន្យាអនាគតរបស់ S&P 500បានកើនឡើង 0.1% ខណៈពេលដែលអនាគតរបស់ Nasdaq 100បានកើនឡើង 0.19% អនាគតដែលភ្ជាប់ទៅនឹង Dow Jones Industrial Average ពុំមានការប្រែប្រួលទេអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia